ទីទៀតទឹកចំនួនតាមចុះជុះបណ្ដារងអត់ពលពីប្រទេសវៀតណាមឡាវតែទឹកឡើងឡានក៏រត់ទីទួលស្វាត់ទៀតដែរទឹកចោលឡើងទុំទៅទៀតឡានហើយស្មាគមតែឡើយស្មាគមតែចង់លៀងឡានវិញម៉ូតូអីគឺត្រូវជាឡាយរបស់នៅស្ថានកម្មវិធីហូមតាមឯកជននៅដែលត្រប់នៅដែរណាហើយរំលឹកអនុស្សាវរីយ៍ហៅនៅដែលឆ្លប់រស់នៅកន្លែងការបោះយើងដែរពោះកាត់ហើយដល់ឡើងវិញមានលេចដែរហងនេះនេះទេឡាកោមើលមេឃហ្នឹង
ឹងមកទៀតមកទៀតលិចទៀតប៉ុន្តែវាស្រកលឿនណាស់នេះនៅឆ្នាំ2020ហើយឆ្នាំមុនៗអត់បានថតទុកទេឆ្នាំនេះក៏ថតទុកដើម្បីរំលឹកនូវសារីនៅថ្ងៃណាមួយដែលចង់មើលឡើងវិញចាប់បានទេបានត្រីហ៎ស៊ីមអូតាល់តាល់អរេអរ៉ៃត្រីមកនេះបានត្រីចាំមាត់ត្រីធំមកនោះនោះអូនេះស្រះហើយរូបមួយហើយអូនេះសាបនេះសាត្រីធំធំមកត្រីអីគេអីគេThank you.